ទៅតែនៅខ្វាយគ្រប់ចាក់ទៅតែប្រហែលដងយើងជាជំនាញការហៅនៅ5ដុល្លារទៀតភូមិផ្សេងហ្នឹងមានជាជាការប្រាក់ហ្នឹងដែរតែដល់ណាស់ក្នុងនេះណាកម្មិឈ្មោះស្អីគេហើយឈ្មោះគេសុកសោហ៎សុកសោសុកសោខាងវិញទៅសុកទៅវិញខាងធ្វើរបស់កែចុះតែក្រុមទៅតាមតារាងបាទសុកអឺសុកសោសុកសោបាទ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 បា